ចាំបានដែលបញ្ចុះហ្នឹងបញ្ចុះនៅអាជ្រុងជ្រុងខាងកើត លិចតែលិចតែ អត់ទេជ្រុងកើតចិត្តអាដើមខ្នោកាលមុនណាមានពៀចេះមកនៅអាជ្រុងខ្នោហ្នឹងឯងជ្រុងដើមខ្នោ ឡានក៏មិនគឺតែតែរិនក៏ក៏ក៏ចុះនោះដែរ ហ្នឹងហើយ អត់ឃើញបានអានេះស៊ីសាច់គោចេញមកតាមតាមដៃតាម តាមដៃតាមជើង ចេញមក ហ្នឹងមូលហេតុមែនរហូបសាច់គោជួយសាច់មឿន សាច់គោ ជួយសាច់មឿនហេតុអី សាច់មុនអត់ដឹងទេប៉ុន្តែគិតស៊ីសាច់គោទេ ទេម៉ែឯងណាមុនហូបសាច់មន់តែខ្ញុំនៅក្មេងៗឃើញហូបតែសាច់មន់ប៉ុន្តែពេលម៉ែឯងមកចាស់រហូបទេ ទេកាលនោះស៊ីមែនដែរប៉ុន្តែដល់ឃើញគេធ្វើ អ យើងសំសល់ឃើញគេធ្វើ បាទ ហើយនេះកាន់ស្រាគេថាបើឃើញគេធ្វើក៏ស៊ីដល់ពេលឃើញទៅគេធ្វើទៅអានោះ អត់ទេគេឃើញមានអង្គ3ទី1គេថាឮសំឡេងទី2ឃើញទី3យើងសង្ស័យហឹមណា សាច់គោសាច់ជ្រូកសាច់ ទេសាច់ជ្រូកហូបតាម៉ែហូបតា សាច់ស៊ីសាច់ជ្រូកបើសាច់មកនេះ ហូបហូបសាច់មន់សាច់ទាកងាន កងោកសាច់ហង្ស ស៊ីស៊ីថៃតវ៉ាថៃគេចុះថៃក្រាញ់ថៃណា ហឹម ថៃថ្នានោះឃើញកាលមហិតទីនំសពើនេះ បាទ ដេកគេបោកឋានគេអីណា បាទ ដល់វាបត់ក្បាលទៅវិញចាប់ភ្លេចអស់ផ្លាប់ភ្លេច ហឹម គេថាកន្ទិនឲ្យទៅទេ បាទ កុំទៅឆាត់តែកថាងនឹងទៅណាដូចគេទៅបើវាចេញហើយអត់ក៏អាចចៅមួយហ្នឹងទៅទូបណ្ដារដ្ឋានេះណា បាទ ហើយយាយវាចៅអើយមកក៏ទៅអស់ហើយទេអត់ទៅទេអត់ទៅទេយាយនោះក៏ចុះទៅដល់ដល់អត់ចៅវានៅតែអត់អត់គាត់ដល់ក៏មកហៅចៅចៅវាប្រកទៅគេចេញទៅទៅងាប់អស់នេះគាត់នៅតែពីរនាក់ចៅ អឺ អាចៅវាឃើញ បាទ ថៃគេឲ្យវាឃើញក៏យាយនោះថាអើយូរយាយពេកដែរក៏បើអញទៅជាមួយគេលេខបាត់គាត់តែដើរទៀកមកដឹងឲ្យរាប់ខែមកអស់ចេញមកនេះពុកពុកណែណែផ្ងាពុកស្អីស្អីកាប់មក ម៉ែងកើតឆ្នាំ1950អញ្ចឹងឆ្នាំនេះ75ឆ្នាំចូល2026 76ឆ្នាំហើយ ដល់ពីព្រមមក បាទ កើតមក ទេឥឡូវ2025 2026វាណែ76ហឹម ដឹងឈប់អត់ភ្លេចគិតភ្លេចអី ឥឡូវឮថាណែភ្លេចភ្លេចច្រើន ភ្លេចធ្វើមួយថ្ងៃនោះទៅដល់វត្តដឹងតែតើគេដុកទៅវត្តថាដើរដឹងដល់ណាទេនៅទៅកឋិនមក នៅចឹងក៏មិនដើរពេញវាលណា វត្តទេឲ្យហ៊ានតាមណា បាទទៅណាចាំគេជូន ទេ ទៅ ថ្ងៃនោះទៅផ្ទះជិតជុំ បាទ ឆឹកគេឲ្យកមកប៉ុណ្ណេះដល់ដោយឲ្យកប៉ុណ្ណេះចាប់តាម៉ែនឹកឃើញកូនអត់ទៅដល់ទៅដល់នោះចាប់ណាទៅវិធីមិនថាទៅណាទៅណាទៅជុំឯណានៅនោះនៅណែទេនៅណែក៏វាអីវិធីដល់យកគាត់ទៅជុំ បាទ ឆឹកគេឲ្យផងសវណ្ណគេឲ្យផងគេឆែ ចូលកូនហ៎អត់ឃើញយោតើ ចូលបើវាឲ្យមក ចុះកូនអត់ចែកទេចា ចូលបើអត់មានអីចែក អត់ចែកកកូនទេចា គេឲ្យមកលើឲ្យមក អា បើ គេកូនបើកូនយកមកបាវ យកទៅមកធ្វើវត្តវត្តទៅចឹង